វាយពោះវាអឺវាយចំពោះអឺអឺដាក់ខ្លាំងខ្លាំងតតខ្លាំងខ្លាំងវាយខ្លាំងខ្លាំងពូទៀតអឺតាវាយពោះទឹកវាយមុខតតអឺដាក់ខ្លាំងខ្លាំងណា